លេខកូដរបស់អ្នក6 9 5 7 9 របៀបទាញយក Telegram ចាស់មកប្រើវិញអញ្ចឹងតើយើងកំណត់របៀបម៉េចដើម្បីឲ្យក្រុមហ៊ុន call មកនិយាយជាភាសាខ្មែរមួយយើងអញ្ចឹងវីដេអូនេះនឹងធ្វើឲ្យបងប្អូនចេះទាញយក Telegram ចាស់មកប្រើវិញហើយឲ្យក្រុមហ៊ុនគេ call មកជាភាសាខ្មែរឥឡូវបងប្អូនឃើញទេទូរស័ព្ទយើងនេះអត់មានអក្សរខ្មែរទេអញ្ចឹងបងប្អូនត្រូវតែដាក់អក្សរខ្មែរនៅលើទូរស័ព្ទយើងសិនអញ្ចឹងមិនថា Oppo Vivo Samsung iPhone ទេអញ្ចឹងទោះតែយើងកំណត់នៅលើទូរស័ព្ទយើងនេះជាភាសាខ្មែរសិនបងប្អូនឃើញទេជាទម្រង់អង់គ្លេសចេះអញ្ចឹងបងប្អូននេះចូលនេះ language region នេះដើម្បីយើងកំណត់ជាអក្សរខ្មែរបាទតបមកទៀតបងប្អូនដាក់សំណើទៅក្រុមហ៊ុន Telegram អញ្ចឹងទៅក្រុមហ៊ុន Telegram គេថាអូគេដាក់សំណើពីខ្មែរមកអញ្ចឹងណាអញ្ចឹងគេឲ្យ AI គេហ្នឹងគេនិយាយជាភាសាខ្មែរអញ្ចឹងឥឡូវខ្ញុំកំណត់លើទូរស័ព្ទខ្ញុំនេះជាភាសាខ្មែរសិនមុននឹងដាក់សំណើទៅក្រុមហ៊ុន Telegram អញ្ចឹងបងប្អូនមើលវីដេអូនេះហើយកុំភ្លេចចុច share follow share page ដើម្បីទទួលបានវីដេអូល្អៗក្រោយទៀតបងប្អូនឃើញឥឡូវបានជាភាសាខ្មែរហើយអញ្ចឹងបានខ្ញុំដាក់សំណើទៅបានក្រុមហ៊ុនគេ call មកនិយាយជាភាសាខ្មែរមួយយើងអញ្ចឹងវីដេអូនេះពិតជាសំខាន់បងប្អូនណាបាទរបៀបទាញរបៀបដោះស្រាយ Telegram គឺនៅក្នុងទាំងអស់បាទអញ្ចឹងវីដេអូដែលបងប្អូនដែលធ្លាប់មានបទពិសោធន៍ទាញមិនបានឬក៏ឲ្យបងលុយគឺនៅក្នុងវីដេអូនឹងទាំងអស់បងប្អូនណាបាទអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនមួយចំណុចមួយចំណុចបាទអញ្ចឹងបងប្អូនអនុវត្តទៅនឹងទទួលបានជោគជ័យតោះឥឡូវខ្ញុំដាក់ភាសាខ្មែរបានហើយនេះ Telegram ខ្ញុំឥឡូវខ្ញុំបើក Telegram នៅលើទូរស័ព្ទខ្ញុំហ្នឹងណាហើយបងប្អូនមុនបើក Telegram បងប្អូនបើកសំឡេងឲ្យលឺលឺបាទដើម្បីអីក្រុមហ៊ុនគេ call មកតែយើងកត់លេខកូដមិនបានទេនឹងវាលែង call មកហើយឥឡូវខ្ញុំបើកសំឡេងលឺលឺណាបន្ទាប់មកទៀតខ្ញុំបើក Telegram ខ្ញុំចុច start message ហ្នឹងទៅហើយលេខទូរស័ព្ទខ្ញុំហ្នឹងនៅក្នុងទូរស័ព្ទហ្នឹងតែម្ដងហើយខ្ញុំចុចអនុញ្ញាតបាទអនុញ្ញាតហ្នឹងទៅហើយលេខហ្នឹងគឺនៅក្នុងទូរស័ព្ទហ្នឹងវាលោតមក auto បន្តិចតែម្ដងបាទបន្ទាប់មកខ្ញុំចុចសញ្ញាព្រួញទៅមុខហើយខ្ញុំចុចអនុញ្ញាតចឹងបងប្អូនរងចាំមកស្ទុះធំដែរកន្លែងហ្នឹងណាពេលខ្លះតាមលេខដែរឬក៏តាមពេលវេលាដែរពេលខ្លះមួយផ្លែតចឹងទៅពេលខ្លះយូរចឹងទៅណាអាហ្នឹងយើងមិនអាចកំណត់បានទេអទៅតាម server ក្រុមហ៊ុន Telegram គេចឹងពេលខ្លះសំណើពេលយើងដាក់ទៅជាមួយយើងនឹងចឹងទៅគេច្រើនអ្នកច្រើនគ្នាចឹងណាបាទហើយបងប្អូនរងចាំផ្លែតនេះបងប្អូនឃើញតម្រងមកនេះគឺឲ្យយើងដាក់ Gmail ហើយ Gmail ហ្នឹងពេលខ្លះដាក់ទៅវាអត់ឲ្យយើងបង់លុយទេដាក់ទៅខ្លះឲ្យយើងបង់លុយកន្លែងហ្នឹងយើងមិនអាចទៅចេញប៉ុណ្្នឹងមកវាឲ្យយើងបង់លុយណាបាទលើបងប្អូនព្យាយាមមើលសិនហើយនេះ Gmail ខ្ញុំនៅក្នុងទូរស័ព្ទស្រាប់បងប្អូនឃើញវាឲ្យយើងបង់លុយអញ្ចឹងតើបងប្អូនឃើញអញ្ចឹងហើយបងប្អូនដោះស្រាយរបៀបម៉េចអញ្ចឹងបងប្អូនវីដេអូខ្ញុំនេះខ្ញុំនឹងបកស្រាយបងប្អូនមើលម្ដងមួយម្ដងមួយឲ្យបងប្អូនចេះអនុវត្តដល់ខ្លួនឯងអញ្ចឹងបងប្អូនកុំភ្លេចចុច follow ចុច share page ដើម្បីទទួលបានវីដេអូល្អក្រោយទៀតបាទអញ្ចឹងខ្ញុំមានទូរស័ព្ទមួយទៀតបងប្អូនខ្ញុំយកទូរស័ព្ទមួយទៀតខ្ញុំនឹងធ្វើតេស្តឲ្យបងប្អូនមើលឥឡូវខ្ញុំត្រូវការទូរស័ព្ទមួយដើមទៀតបងប្អូនណាបាទនេះបងប្អូនបាទចាំផ្លេតបងប្អូនណាបាទឥឡូវខ្ញុំត្រូវការទូរស័ព្ទនេះបងប្អូនណាបាទគឺអត់មានស៊ីមទេទូរស័ព្ទនេះបងប្អូនណាបាទទូរស័ព្ទនេះអត់មានស៊ីមទេណាបាទនេះអត់មានស៊ីមទេបាទឥឡូវខ្ញុំភ្ជាប់ Wi-Fi ទេបងប្អូនណាបាទឥឡូវអានេះមិញវាជាប់នេះបងប្អូនណានេះនេះវាជាប់បងលុយហើយបងប្អូនណាបាទបងលុយណាបាទតោះឥឡូវខ្ញុំដាក់អានឹងនៅខាងក្រោយសិនខ្ញុំដាក់នេះទៅមុខចេះម្ដងបាទកុំឲ្យដាក់ពីរញ៉ៃញ៉ៃពីរគីឡូបងប្អូនមើលតានេះមើលតានោះចឹងណាឥឡូវបងប្អូនឃើញទូរស័ព្ទនេះហ៎នេះទូរស័ព្ទនេះបាច់បើកមកមាន Telegram អាចាស់នៅនឹងស្រាប់របស់ Telegram របស់គេផ្សេងណាបាទអញ្ចឹងខ្ញុំចង់ខ្ចីដៃ Telegram គេហ្នឹងដើម្បីវាយចូលលេខរបស់ខ្ញុំនេះបងប្អូនណាបាទឥឡូវខ្ញុំចុចអឺ setting ដើម្បី add អាគណនីថ្មីបងប្អូនណាបាទកុំ log out របស់គេតែ log out របស់គេបងប្អូនពិបាកវាយចូលរបស់គេទៀតឡើនេះឥឡូវយើងមាន Telegram ចឹងហើយយើងចុច setting នេះតមកបងប្អូនបាទនេះបងប្អូនអត់មានចុចកន្លែងត្រេ3ចុច log out ណាអត់ទេបងប្អូនណាបាទតែ log out ហ្នឹងពិបាកវាយចូលវិញរបស់គេលើបន្ទាប់មកទៀតបងប្អូនចូលរូបមនុស្សនេះរូប account ហ្នឹងមកបាទបងប្អូនអូសទៅលើបន្តិចនេះបងប្អូននេះឃើញទេ add account ចុចអាហ្នឹងមកបាទហើយបងប្អូនកន្លែងនេះបងប្អូនបាទនេះមកកន្លែងនេះយើងរើសដាក់ប្រទេសខ្មែរយើងបងប្អូនណាបាទកន្លែងហ្នឹងកុំបងប្អូនយ៉ាត់ភ្លេចតែភ្លេចវាលេខកូដអត់ត្រូវលេខកូដប្រទេសអត់ត្រូវអត់ផ្ញើលេខកូដឲ្យទេណាបាទតមកទៀតបាទឥឡូវខ្ញុំអានេះខ្ញុំដោះគ្រីសចេញទៅកុំឲ្យវាជាប់លេខតាក់តងលេខនេះរបស់គេអញ្ចឹងណាយើងដោះគ្រីសអញ្ចឹងទៅព្រោះអីយើងវាយលើទូរស័ព្ទគេអញ្ចឹងកុំឲ្យវា copy លេខតាក់តងឬក៏លេខស្អីស្អីចូលទៅក្នុង Telegram យើងណាបាទយើងដោះនឹងចេញទៅបាទតោះមកខ្ញុំវាយលេខខ្ញុំចូលបងប្អូនណាបាទបាទបងប្អូនណាបាទអញ្ចឹងអានេះខ្ញុំតម្លើងសំឡេងដូចគ្នា។ បាទតឡើងសលេងពេញអញ្ចឹងទៅបាទហើយមួយទៀតខ្ញុំភ្លេចបងប្អូនណាបាទភ្លេចមិនភ្លេចនេះភ្លេចដាក់អក្សរខ្មែរបងប្អូនណាបាទនេះខ្ញុំទៅកំណត់អក្សរខ្មែរសិនបងប្អូនណាបាទនេះអក្សរខ្មែរនៅអូនេះអក្សរខ្មែរហើយបងប្អូនណាបាទនេះមើលបាទនេះអក្សរខ្មែរហើយបងប្អូនណាបាទនេះមើលឃើញទេបងប្អូនណាបាទនេះអក្សរខ្មែរហើយហើយអញ្ចឹងយើងបានហើយបងប្អូនណាបាទតោះឥឡូវយើងទៅដាក់ស្នើសុំម្ដងទៀតបងប្អូនណាបាទអាមិញអាខាងក្រោយមិញគេឲ្យបង់លុយបាទឥឡូវខ្ញុំដាក់លើទូរស័ព្ទទី2បងប្អូនណាបាទតោះឥឡូវយើងទៅទាំងអស់គ្នាបងប្អូនណាបាទចាំមើលវាទេទៅអាក្រោយអត់បាទឥឡូវខ្ញុំយកទូរស័ព្ទនេះមកដាក់នេះមកបាទបងប្អូនមើលឃើញអត់ទេណានេះខ្ញុំដាក់នៅមើលខ្ញុំចេះទេមកបាទបងប្អូនណាបាទខ្ញុំដាក់កន្លែងនេះចុះបាទគីឡូផ្ញើទេមកអញ្ចឹងណាបាទនេះខ្ញុំធ្វើតេស្តបងប្អូនមើលចេះបងប្អូនណាបាទឥឡូវខ្ញុំចឹងទៅបងប្អូនណាបាទទៅមកទៀតខ្ញុំចុច yes បងប្អូនចាំមើលតើវាឲ្យយើងបង់លុយអត់បងប្អូនណាបាទនេះបងប្អូនចាំមើលទៅនៅអូឲ្យបង់លុយទៀតបងប្អូនណាបាទឃើញទេបង់លុយទៀតហើយបាទបង់លុយទៀតហើយបាទហ្នឹងហើយបង់លុយបងប្អូនឃើញទេបាទហ្នឹងហើយអាហ្នឹងបង់អានេះក៏បង់លុយអានោះក៏បង់លុយដែរបងប្អូនឃើញទេបាទតោះឥឡូវបាទក្បាច់ប្រចាំតកូលបងប្អូនណាបាទរឿងយូរតិចវីដេអូនេះបងប្អូនណាបាទក្បាច់ប្រចាំតកូលមានន័យថាយើងលុបចោលដងសារថ្មីបងប្អូនណាបាទលុបចោលអញ្ចឹងមកបាទឲ្យទៅសិនណាបងប្អូនណាបាទឥឡូវខ្ញុំស៊ូមឲ្យធំតិចឲ្យស្រួលមើលចឹងបងប្អូនឃើញនេះដាក់អានេះក៏បងលុយអាមិញក៏បងលុយដែរអានេះមិញណាបាទនេះក៏បងលុយចឹងឥឡូវខ្ញុំទៅ download សារថ្មីមកបងប្អូនណាបាទអញ្ចឹងបងប្អូនណាគឺយើងឡប់ឡាយអញ្ចឹងមានន័យថាយើងប្រឡប់ក្រុមហ៊ុនអញ្ចឹងណាបាទបន្តិចគេ message មកឥឡូវហើយបងប្អូនណាបាទឥឡូវខ្ញុំតេស្តមើលម្ដងទៀតបងប្អូនណាបាទតោះខ្ញុំ download ម្ដងទៀតបាទអានេះមិញក៏ឲ្យយើងបង់លុយបងប្អូនឃើញនេះទូរស័ព្ទទី2មិញបាទឥឡូវអាទី1របស់គេស៊ីនវិញគឺខ្ញុំលុបឲ្យខ្ញុំ down សារថ្មីណាបាទចឹងបងប្អូនចាំតាមដានមើលទាំងអស់គ្នាតើខ្ញុំធ្វើនេះទាញយក Telegram ចាស់មកវិញវាឲ្យយើងបង់លុយបងប្អូនឃើញអត់ស្ពិនភ្នែកទេណាបាទចឹងពីទូរស័ព្ទនេះឲ្យបង់លុយទាំងអស់បាទឥឡូវយើង download បានទេតោះឥឡូវយើងទៅម្ដងទៀតបងប្អូនណាបាទចុចបើក Telegram ចឹងមកបាទតមកខ្ញុំចុច start បាទចុច continue បាទតមកទៀតបងប្អូនចុចអនុញ្ញាតអញ្ចឹងទៅគឺវាចាប់លេខយើងចូល automatic បងប្អូនណាបាទហើយនឹងប្រទេសយើងចូល automatic តែម្ដងបាទតមកបងប្អូនចុច continue continue បាទចុចសញ្ញាព្រួញ continue ទៅបាទចុចអនុញ្ញាតបាទអញ្ចឹងបងប្អូនចាំមើលតិចតើវាចេញមិនវិញបងប្អូនណាបាទនេះបងប្អូនបាទឃើញទេបងប្អូនណាឃើញទេនេះមកឡើយបងប្អូននេះ calling your phone អញ្ចឹងគេ call ទៅលេខហ្នឹងបងប្អូនណាបាទអញ្ចឹងនេះ OK បងប្អូនមើលដាក់លឺលឺសំឡេងតិចមើលអូ silent បាត់ហើយបងប្អូនអើយជាស្រ័យផង silent បាត់ឃើញបងប្អូនណាបាទនេះឃើញទេបាទ សូមទៀងទាត់សូម 3 ដើម្បីទទួលបានលេខកូដទៀងទាត់សូមចុច 3 ឃើញទេបងប្អូនណាហៅតែមួយម៉ាត់ទេបងប្អូនឃើញទេបាទគឺអត់ល្អសោះ Telegram នេះបាទហៅមកតាអីគេលេខ5ក៏ក្រាស់ក៏ស្ដើងមិនហៅមកតិចមិញបងប្អូនឃើញទេបាទអញ្ចឹងបងប្អូនជប់អាឆោឡោកុំអាឆ្លេឆ្លាមបងប្អូនណាទុកឲ្យនាទីដើរចប់សិននេះនាទីបាទអញ្ចឹងបងប្អូនស្ដាប់អត់បានទេច្រឡំថយសញ្ញាព្រួញខ្វាច់មកអានាទីដើរអត់ទាន់ចប់ក៏អត់បានដែរបងប្អូនណាបាទតាមបទពិសោធន៍ខ្ញុំបាទមិញឃើញទេខ្ញុំយកលេខកូដអត់បានទេណាបាទចង្អុលចឹងបដ ாய் បងប្អូនណាបាទចង្អុលចឹងបដ ாய் បាទមូម៉ៅដែរបាទហ្នឹងហើយអញ្ចឹងបងប្អូនទុកឲ្យនាទីដល់ចប់សិនបងប្អូនណាបាទចាំយើងបាទលីលោកតាមជាក់ស្ដែងទៀតបាទនេះដើរបាទឥឡូវចប់បានប៉ុណ្្នឹងហើយបងប្អូននេះចុចលើនឹងមកតង់ទៀតនេះគេអាមិញគេ call មកតាមលេខទូរស័ព្ទតែអានេះម្ដងនេះយើងចុចលើនេះដើម្បីឲ្យផ្ញើ SMS មកលេខទូរស័ព្ទឥឡូវយើងបងប្អូនចុចចោលតើវាផ្ញើ SMS មកអត់បងប្អូនណាបាទនេះ SMS មានន័យថាផ្ញើចូលលេខនឹងអត់បងប្អូនណាបាទចឹងបងប្អូនបើសិនជាអត់មាននាទីចឹងបងប្អូនចង់ថយក៏បានដែរបើចាំរៀងយូរតិចបើសិនអត់មានផ្ញើសារមកទេបងប្អូនចុចថយចឹងទៅក៏បានដែរបងប្អូនណាបាទមានន័យថានេះអត់មាននាទីដើរដូចអាមិញបងប្អូនណាឃើញទេបាទចឹងវាអត់មានទេណាបាទឥឡូវយើងចុចថយបាទចុចថយម្ដងទៀតបាទចុច edit បាទចុចស្នើសុំម្ដងទៀត yes បាទនេះបងប្អូនណា calling មកទៀតឡើយបងប្អូនបាទចឹងនាទីវានៅបងប្អូនឈប់អត់ធ្វើអីទាំងអស់ឈប់នៅគៀងនៅត្រង់នឹងសិនឲ្យនាទីវាដើរអស់សិនចាំបងប្អូនទៅលិចទៅកើតទៅបងទៅជើងមកស្រីបងប្អូនបាទលើបងប្អូនឃើញនេះនាទីប្រងដើរឲ្យ calling មកទៀតលើបងប្អូនណាបាទអញ្ចឹងបើបងប្អូនធ្វើអញ្ចឹងហើយវានៅតែអត់នេះទៀតបងប្អូនលុបឲ្យ down សារថ្មីទៅបងប្អូនណាបាទគឺតែប៉ុណ្្នឹងឯង Telegram ខ្ញុំដឹង ដល់រឹសកែវវាហើយបងប្អូនណាបាទនឹងចែករំលែកឲ្យបងប្អូនចឹងបដ ாய் ទៅបាទនេះបងប្អូនណាបាទឃើញនេះមិញអាវគ្គមុនមិញឃើញនេះគឺវាឲ្យយើងបង់លុយបងប្អូនឃើញបាទអត់បានទេ Telegram ហ្នឹងចិត្តក្រក់ដែរហ្នឹងបាទធ្វើលេងខូចដាក់យើងដែរហ្នឹងបាទចឹងពីមុនឲ្យយើងប្រើ free ដល់ពេលឥឡូវយើងប្រើច្រើនឲ្យបង់លុយណាណីលេងខូចបាទឃើញទេបងប្អូនណាបាទមិញវាផ្ញើហៅលេខកូដមកហើយតែខលមកយើងហើយឮវានិយាយថាដូចជា5ហ្នឹងដូចជាក្រាស់ដូចជាស្ដើងហ្នឹងវាប្រាប់ខ្ញុំមួយម៉ាត់ពីរម៉ាត់ចឹងមិញអត់បាត់ឆឹងបណ្ដោយបាទអាហ្នឹងមិនមែនមកពីកំហុសយើងទេណាមកពីកំហុសខាង Telegram នោះហៅមកដូចអត់ចង់ប្រាប់យើងមិញបាទអញ្ចឹងឲ្យនាទីដល់ចប់សពគ្រប់សិនបងប្អូនណាចាំលេងទៀតណាបាទអត់មាននាទីប្រងដៃអញ្ចឹងបងប្អូនចុចឆាច់អាក្តារនេះមកគឺអំបិលហើយ Telegram រើវាយយកបានដល់ពេលបងប្អូនអត់ចេះក្តោបក្តាប់ស្ថានភាពឬក៏ឱកាសបងប្អូនលេងឆាច់តាមចិត្តខឹងចិត្តក្តៅគឺចប់ហ្មងបាទប៉ុណ្្នឹងអត់បានទៀតលុបចោលហ្មងបាទលុបចោលហ្មងឃើញទេមិញអស់នាទីណាបាទខ្ញុំហ៊ានចុចក្តារខ្ញុំចុចលុបបាទអញ្ចឹងខ្ញុំទៅដល់ម្ដងទៀតបងប្អូនណាបាទរៀងសាំតប៉ែលបន្តិចតែសំខាន់ខ្ញុំឲ្យចង់ឲ្យបងប្អូនយល់បងប្អូនណាបាទដោនឡូតហ្មងទៀតបងប្អូនណាបាទយើងត្រូវបានអាទី2មិញអានេះយើងលុបចូលទី3ណាបាទហ្នឹងហើយទី2បាទយើងត្រូវបានអាវគ្គមុនមិញបងប្អូនឃើញគេខលមកប្រាប់យើងតាតែក្រុមហ៊ុននឹងមិញប្រាប់កុកាឆ្ងាត់ជ្រាបបាទកាបាទអញ្ចឹងខ្ញុំយល់ពីបញ្ហាបងប្អូនជួបដូចខ្ញុំបង្ហាញអញ្ចឹងខ្ញុំយល់ទាំងអស់គ្រាន់ថាខ្ញុំពេលខ្លះត្រូវការពេលវេលាដើម្បីប្រាប់បងប្អូនបាទហ្នឹងហើយអញ្ចឹងបងប្អូនរងចាំមួយផ្លេតបាទហើយឲ្យតោះទៅបើកម្ដងទៀតបាទឃើញទេបាទបើសិនជាវាបញ្ហាអញ្ចឹងយើងទុកឲ្យវានាទីដល់អស់ចាំយើងចុចលុបយើងដោនសារថ្មីតោះចុចម្ដងទៀតបងប្អូនភ្លេចឲ្យបងប្អូន like បេះដូងមួយបងប្អូនណាបាទ like បេះដូងមួយបាទ share follow បាទដើម្បីទទួលបានកលឹះល្អបងប្អូនណាបាទតោះអនុញ្ញាតបាទនេះលោតលេខយើងចូលផ្លុកតោះម្ដងទៀតបងប្អូនណាបាទ continue តោះត្រៀមបិចត្រៀមសភៅបងប្អូនត្រៀមចិត្តត្រៀមកាយបាទបងប្អូនណាបាទចាំមើលវាលោតឲ្យបងលុយទៀតអត់បាទណែបងប្អូនណាបាទហើយបងប្អូនចាំមើលជួយធ្វើសាក់សីគ្នាបាទខុសពីខាងខ្ញុំកត់លេខកូដខុសឬក្រុមហ៊ុនអត់ចង់ឲ្យលេខកូដឃើញទេបងប្អូនបាទអានេះដោយសារនេះអានេះដាក់ silent បងប្អូនដាក់ញ័រអត់នេះដាក់ញ័រឃើញទេបាទដាក់ញ័រនេះអត់ឲ្យឮសំឡេងចង់បងប្អូនឮសំឡេងតិចថា Telegram ខលមកមែនបងប្អូនឃើញទេបាទបងប្អូនណាបាទតោះឥឡូវស្ដាប់សំឡេងទាំងអស់គ្នាបាទលេខកូដរបស់ខ្ញុំ9 5 7 9លេខកូដរបស់ខ្ញុំ6 9 5 7 9 បាទបងប្អូនឥឡូវយើងចូល Telegram បានជោគជ័យហើយទាញយក Telegram ចាស់បានមកប្រើវិញបងប្អូនណាបាទអញ្ចឹងបងប្អូនឃើញហើយនៅក្នុងវីដេអូនេះគឺខ្ញុំបញ្យល់ប្រាប់បងប្អូនបាទលម្អិតបាទតាក់ទងទៅនឹងក្រុមហ៊ុនបាទគេឲ្យយើងបង់លុយបាទហើយខលមកហើយវាអត់ប្រាប់លេខកូដយើងបាទហើយមួយទៀតវាខលមកនិយាយជាភាសាខ្មែរយើងត្រូវធ្វើម៉េចអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំលម្អិតឲ្យបងប្អូនយល់កាន់តែច្បាស់អញ្ចឹងបងប្អូនឃើញហើយបាទដើមឡើយមកយើងវាយ Telegram បាច់វាឲ្យយើងបង់លុយបងប្អូនណាបាទហើយបន្ទាប់មកទៀតយើងខ្ចីដៃទូរស័ព្ទផ្សេងទៀតវាឲ្យយើងបង់លុយទៀតហើយបន្ទាប់មកទៀតយើងលុបអាកម្មវិធី Telegram ហើយដោនសារថ្មីវាយចូលសារថ្មីវាទេខលមកយើងដែរគាត់ថាប្រាប់លេខកូដបានតែមួយម៉ាត់ទេគឺវាបាត់ឆឹងបាទបន្ទាប់មកទៀតបងប្អូនជប់អាលចុចលុបដោយសារតែនាទីវាប្រងលូតបាទនេះខ្ញុំសង្ខេបវិញបាទឲ្យនាទីវាដល់ចប់សពអស់ចាំយើងលុបកម្មវិធី Telegram លុបឲ្យដោនសារថ្មីបាទដោនសារថ្មីហើយយើងទាញយកសារថ្មីមកវាយលេខចូលទៅគឺវាផ្ញើលេខកូដខមកប្រាក់លេខកូដយើងចឹងឯងបងប្អូនណាបាទ Telegram បងប្អូនសំខាន់បងប្អូនព្យាយាមចឹងព្យាយាមហើយព្យាយាមទៀតអត់មានបណ្ណាជួយបងប្អូនបានក្រៅពីបងប្អូនទេបាទមើលវីដេអូខ្ញុំនេះឲ្យបងប្អូនអនុវត្តតាមវីដេអូខ្ញុំហ្នឹងបាទឃើញទេខ្ញុំក៏ព្យាយាមដែរបងប្អូនឃើញទេបាទអញ្ចឹងបងប្អូនដេញវាយបាច់វាឲ្យបងលុយបងប្អូនអស់សង្ឃឹមបាក់ទឹកចិត្តបងប្អូនបោះចោលប្រយលេងវាយ Telegram ប្រយបាទទិញលេខថ្មីកើតទៀតអញ្ចឹងវាបាក់បងប្អូនណាបាទអញ្ចឹងវីដេអូខ្ញុំក៏ដល់វាចប់ដែរបងប្អូនគិតថាមានសារៈប្រយោជន៍សំខាន់ចុច follow ចុច share page ដើម្បីទទួលបានកលឹះល្អៗក្រោយទៀតបងប្អូនណាបាទសូមអរគុណសូមជម្រាបលាបាទ។